ផ្សោតផ្កាឈូកបងប្អូនងើបមកផ្លែតនៅសាគុំផែថ្នោតបងប្អូនផ្សោតថ្ងៃនេះហែឡើងច្រើនអានេះពណ៌ប្រផេះអូនៅផ្កាឈូកអូច្រើនណាស់នោះអូស្តាប់ផ្កាឈូកអានោះពណ៌ខ្មៅសាគុំផែថ្នោតបងប្អូនផ្សោតឡើងខែនេះមេឃស្ងប់អូច្រើនក្បាលអូច្រើនណាស់ផាជាង10ក្បាលអីដឹងនោះពណ៌ផ្កាជូក៏មានពណ៌ខ្មៅប្រផេះមានក៏មានណា